គ្រឿងចាក់ខ្ញុំមកដុំហើយនេះនេះអិចបាទអិចអិចផងមានបុលនេះផងបាទបុលនេះផងចុះឡើងមកដាក់ប្រឹងចុះឡើងបានអឺរុញដីបានមកស្ទួយវាស្ទួយដល់នេះចាញ់ដាក់ទៅវាស្ទួយបានទៀតពេកស្រីបានចុះឡើងស្រីជាប់ដៃស្រីចុះឡើងបានអេបបានតវ៉ាអូមកនេះចង់ខូចក្នុងដល់ក្រក់ចាក់តិចហើយរត់ស្រួលដែរអរគុណ